សួស្តីសូមស្វាគមន៍មកកាន់ឆាណែលយូធូបខ្មែរហតញូយើងខ្ញុំហើយថ្ងៃនេះដែរយើងខ្ញុំសូមលើកយកមកបង្ហាញពីសម្រាប់របស់តារាកំប្លែងជើងចាស់យាយយ៉យក្រោយកែសម្ផស្សកាន់តែមានសម្រាប់ស្រស់ស្អាតនិងជឿជាក់យាយយ៉យកាន់តែឡើងខ្លាំងក្រោយកែសម្រាប់នៅផ្នែកខ្លះៗមកគេចាប់អារម្មណ៍ឃើញថាតារាកំប្លែងយាយយ៉យកាន់តែមានសម្រាប់ស្អាតផ្លៃជាងមុនបាទទោះតារាកំប្លែងរូបនេះមានវ័យដល់ទៅជាង60ឆ្នាំក្តី មានការសរសើរពីសម្រាប់ថ្មីរបស់យាយយ៉យស្ទើរគ្រប់គ្នាពីសំណាក់អ្នកគ្រប់គ្រងជឿជាក់ថាមហាជនពិតជានៅចាំបានបើទោះមានវ័យចំណាស់មែនតែយាយយ៉យដែលត្រូវគេស្គាល់ថាជាម្ដាយរបស់នាយព្រែកនោះបានសម្រេចចិត្តទៅកែសម្ផស្សក្រោមមុខកំបុតដោយមិនខ្លាចញញើតនិងភាពឈឺចាប់អ្វីឡើយដោយក្នុងនោះយាយយ៉យបានសម្រេចចិត្តកែបន្ថែមសម្រាប់មួយចំនួនដូចជាព្យួរចិញ្ចើមកុំឲ្យភ្នែកយាយធ្លាក់កាត់ស្លាបច្រមុះឲ្យមើលទៅឃើញត
ជាដើមតារាកំ plaign រូបនេះក៏បានប្រាប់ពីមូលហេតុនៃការវះកាត់កាយសម្ផស្សនេះគឺឲ្យគឺចង់ឲ្យស្អាតតែម្ដងពិតជាមិនខុសបំណងសម្រាប់ថ្មីរបស់តារាកំ plaign ជើងចាស់រូបនេះពិតជាមានលក្ខណៈប្លែកខុសពីមុនមើលទៅក្មេងជាពិសេសផ្ទៃមុខតឹងណែនជាងមុនស្ទើរមិនជឿថាមានវ័យក្បែរទៅ70នោះទេជាពិសេសចុងក្រោយនេះយាយយ៉ោកាន់តែជឿជាក់ជាមួយនឹងសម្រស់ក្រៅមុខកំបិតដោយមានការលេងខ្លួនប្លែកនិងស្រស់ស្អាតជាងមុនដែលសម្បីតែស្ទីលនៃការថតរូបរបស់តារាវ័យ64ឆ្នាំរូបនេះក៏ពិតជាអែមមិនធម្មតាដែរមានការលើកឡើងស្ទើរគ្រប់គ្នាថាក្រោយកែសម្រស់យាយយ៉ោកាន់តែអ៊ុនអៀនិងមានទីផ្សារខ្លាំងជាងមុនដោយលេចមុខនៅតាមកម្មវិធីកំ plaign នានាបាត់ចំថតបាត់ចម្រៀងនិងកម្មវិធីទូរទស្សន៍ថែមទៀតផងពិតជាមិនធម្មតាឡើយខ្លះលើកឡើងថាក្រោយកែសម្រស់ខ្លះៗនៃទម្រង់មុខម៉ាយយ៉យឡើងក្មេងជាងមុនដល់ទៅ10ឆ្នាំមើលទៅពិតជាប្លែកសាហាវទៀតផងគួរបញ្ជាក់ផងដែរថាមិនមែនជាតារាកំ plaign តែមួយមុខទេតារាជើងចាស់យាយយ៉យមានទេពកោសល្យពេញខ្លួនជាពិសេសគឺយាយយ៉យមានជំនាញផ្នែកចម្រៀងអាយ៉ៃឆ្លៃឆ្លងដែលពោពេញទៅដោយវោហារស័ព្ទនិងជាដៃគូសិល្បៈដ៏ស័ក្តិសមជាមួយលោកព្រំមាញអ្វីដែលគួរឲ្យសរសើរយាយយ៉យតែងបង្ហាញអារម្មណ៍ព្រួយបារម្ភខ្លាំងនៅពេលដែលខ្លួនកាន់តែមានវ័យចាស់ទៅមិនទាន់ផ្ដល់ចំណេះដឹងផ្នែកអាយ៉ៃឲ្យក្មេងជំនាន់ក្រោយជាពិសេសពេលឃើញសិល្បករចាស់ចាស់លោកតែងចាក់ចែងទៅម្ដងម្នាក់ដែលពំនាំយកនៅចំណេះដឹងជាច្រើនយកទៅជាមួយដោយមិនបានផ្ដល់ចំណេះដឹងដល់ក្មេងជំនាន់ក្រោយយាយយ៉យបានឲ្យដឹងថាសិល្បៈផ្នែកកំ plaign គេចេះតែកើតមានឡើងជាបន្តបន្ទាប់ប៉ុន្តែអាយ៉ៃគ្មានអ្នកណារៀនទេនៅតែចាស់ចាស់យាយអឿនយាយនាងតែប៉ុណ្ណោះដើម្បីទទួលបានព័ត៌មានកំសាន្តថ្មីថ្មីមុនគេតាក់ទងជាមួយនឹងជីវិតឯកជនរបស់តារាក្នុងសិល្បៈលោកអ្នកអាចចុច Like Subscribe និងរូបកណ្ដឹងនៅក្នុង Channel YouTube Khmer Hotnews របស់យើងខ្ញុំសូមអរគុណ។